បំពេញតាមបំណងសទ្ធាជ្រះថ្លារបស់ញាតិញោមហើយនឹងលោកគ្រូចៅអធិការដែលជាគោលបំណងដើម្បីជ្រះថ្លាចំពោះធម្មវិសេសទេសនាជាធម្មទានព្រោះគ្រូដោយគោលលោកយល់ឃើញច្បាស់ពុទ្ធប្រកបចាក់ភ្លុះនៅក្នុងសធម៌កាលណាបើយើងក្រង់តែប្រគេនចង្ហាន់ហាក់បីដូចជាយើងមិនតោះអស់ចិត្តប៉ុណ្ណាព្រោះថាការប្រគេនចង្ហាន់នេះយើងប្រគេនហើយហើយតែម្ដងអត់មានបាននៅតំពូលមានឬក៏បានទៅរស់ជាតិនៃវត្តធម៌ដើម្បីយកទៅព្យាបាលពេលស្អែកខែស្អែកឬក៏នៅរស់បច្ចុប្បន្នទេបងយ៉ាងចឹងហ្នឹងក៏តែយ៉ាងនៅជីវិតត្រីឲ្យរស់បានមកពេលមកពេលទៅប៉ុណ្ណឹងបងណាតែសំខាន់បំផុតគឺផ្នែកខាងវត្តធម៌អត់អាចដឹកតាមទៅក្នុងហរតីទៅក្នុងបេះដូងរបស់ធម៌របស់យើងបានជាប់ចិត្តបងចឹងដូចនេះហើយស្មារតីទៅទៀនធម៌ទេសនានៅក្នុងពេលនេះដោយខ្លីៗយើងទៅតាមពេលវេលាបងណាអរនមោតស្សភគ្គវតោរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគ្គវតោរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគ្គវតោរហតោសម្មាសម្ពុទ្ធស្សខ្ញុំបករណាសូមអភិវន្ទបន្តកាយវិជ្ជាចិត្តក្រាបថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យទាំង3គុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីជ្រះថ្លាបំផុតសូមក្រាបថ្វាយបង្គំចំពោះលោកគ្រូចៅអធិការជាទីសក្ការៈសូមចម្រើនពរដល់ញាតិញោមទាំងអស់សាស្ត្រទាំងអស់ជាទីរាប់អានបងណាជាងនៅក្នុងពេលនេះញោមបាច់រីបច្ច័យទេសនាអីទេឲ្យតែផ្លាទេសនាបាច់បច្ច័យទេសនាទេញោមណាទើបមិនឲ្យតែញោមស្ដាប់ដោយស្ងាត់ផងឲ្យតែញោមស្ងាត់ទៅផ្លាតែអស់លើបច្ច័យទៀតបងណាកាលណាញោមចិត្តតែរីធម៌ទេសនាចឹងទៅធ្វើឲ្យញោមបានស្ដាប់បានឮបានដឹងបងណាសំខាន់បំផុតឲ្យតែញោមស្ដាប់តាមបានយកយកទៅប្រតិបត្តិទៅបានហើយបងណាក៏ចិត្តដូចស្នេហ៍សុំយកទាំងអស់តាំងចិត្តតាំងកាយវិជ្ជាចិត្តស្ដាប់ឧបវិរិយខ្លីបងនេះតាមលោកគ្រូចៅអធិការមានភារតិកាអំបញ្ញមិញនេះបុណ្យយើងមាន3ផ្នែកបងណាបុណ្យទី1សម្រាប់ញាតិញោមដែលស្លាប់ទៅបុណ្យតេកេណាទៅប្រទានទាំង2ដូចយល់ណាគូឈឿនបានធ្វើគូប6ឆ្នាំបងណាចឹងគាត់ធ្វើហោហែបន្តនឹងរហូតតាំងពី7ថ្ងៃ100ថ្ងៃ1ឆ្នាំរហូត3ឆ្នាំរហូតដល់6ឆ្នាំគាត់ធ្វើរហូតបងណាគាត់ភ្លេចទេចំពោះគុណលោកអ្នកដែលមានគុណបន្តហើយញោម2 3អ្នកទៀតមកអត់បានស្គាល់ដែរគាត់តែតែធ្វើបងតែមកផងតែតែធ្វើជួបពួកម៉ាក់ដែរបងដោយសាររកអាចមិត្តភក្តិតែឡើយពេកបាននេះថាមានអីទេមានតែផ្នែកខាងពធនឹងឯងតែនឹងធ្វើបុណ្យតេណានុពធនឹងឯងណាសម្រាប់ឧទ្ទិសកុសលជូនទៅបងចឹងដូចនេះហើយយើងទាំងអស់គ្នាតែកើតមកនៅក្នុងមនុស្សលោកយើងកើតមកជាមនុស្សនេះមានផលវាសនាដ៏ល្អណាយើងណាបងព្រោះប្រសាមាសាពុទ្ធលោកសំដែងថាកិច្ចឆោសម្បទេលាភោណាបំរើនឹងបានកើតមកជាមនុស្សណាចឹងកាលណាបើយើងកើតមកជាមនុស្សនឹងជាវាពួយដល់ធំបងណាឆោសក៏ធំប្រតិវិញហូកំរបានកើតមកជាមនុស្សអញ្ចឹងយើងបានកើតមកជាមនុស្សហើយយើងចាប់ទុកថាមានវាពួយដល់ធំបំផុតជាសត្វអ្វីៗទាំងពួងបងណាពួកកើតនៅក្នុងលោកយើងហ្នឹងបានន័យថាកើតមកសត្វ
ែសត្វទាំងអស់ក៏សត្វតែសត្វទាំងអស់ពាក្យថាសត្វតឬសសត្វស្វាក់ហ្នឹងបានន័យថាចងស្វាក់ជាប់នៅក្នុងវិលវត្តសង្សារបងណាចងស្វាក់ជាប់នៅក្នុងវិលវត្តសង្សារហ្នឹងគឺចងស្វាក់ជាប់នៅកន្លែងកតណ្ហាធ្វើឲ្យយើងហ្នឹងຕົកលំបាកវេទនាក្រំត្រាចំពោះតែតណ្ហាចំពោះតែកន្លែងរបស់ឯងដែលហៅថាបំរើនៅខ្ញុំនៃតណ្ហាហ្នឹងគឺមិនធុញមិនឈរគ្រប់ពេលគ្រប់វេលាទាំងអស់គឺមិនចេះគ្រប់មិនចេះក្រអត់ទេបងណាក៏សេចក្តីខ្វះខាតហ្នឹងគឺត្រូវការចនិចក៏ដូចជាសាមាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកសំដែងថាអុណោលោកោអតតោតណ្ហាទិសោបងណាចឹងមនុស្សលោករស់នៅត្រូវខ្វះខាតចនិចមិនអាចគ្រប់ក្រអត់ពេលណាទេព្រោះណាដោយសារជាខ្ញុំម្ចាស់បំរើនៃតណ្ហាដាច់ផ្លាយគ្រប់ពេលទាំងអស់ចឹងសេចក្តីត្រូវការរបស់យើងគឺនៅតែខ្វះខាតចនិចមិនគ្រប់ទេព្រោះដោយសារអីដោយសារយើងទាំងអស់គ្នាជាទីសកលជាខ្ញុំនៃតណ្ហាព្រោះណាជាខ្ញុំនៃតណ្ហាហ្នឹងញាតិញោមដឹងហើយតណ្ហាមានន័យថាការបំផ្នែកចង់បានព្រោះណាចឹងការចង់បានអ្វីនៅក្នុងលោកហ្នឹងសុទ្ធតែតណ្ហាទាំងអស់ព្រោះដូចយើងចង់បានកូនចង់បានប្រពន្ធចង់បានទ្រព្យសម្បត្តិចង់បានមានប្រាក់ចង់បានកិត្តិយសចង់បានគេឈ្មោះចង់បានអីផ្សេងផ្សេងអាហ្នឹងសុទ្ធតែតណ្ហាទាំងអស់ព្រោះចឹងតណ្ហាទាំងហ្នឹងហើយដែលដឹកនាំឲ្យយើងហ្នឹងធ្វើខ្ញុំវាមិនឈប់មិនឈរព្រោះណាមិនឈប់មិនឈរមិនថាយប់មិនថាថ្ងៃនៅតែខ្វះខាតមិនចេះអស់មិនចេះហើយបាននេះហើយចង់បាននោះបាននោះហើយបាននោះទៀតបាននោះហើយបាននោះទៀតគឺមិនចេះគ្រប់ណាស់បងអានឹងដោយសារអីដល់ដល់ថាតណ្ហានឹងឯងណាដោយសារកលែងនឹងឯងដែលរូបរឹតដែលចង់ស្វាក់ឲ្យយើងភ្លេចខ្លួនឲ្យយើងទាំងអស់គ្នាមើលឃើញតែរបស់ទាំងអស់ហ្នឹងមិនគិតឃើញខ្លួនយើងថាកើតមកជាមនុស្សនេះគឺកើតមកដោយកម្របងណាដោយកម្រណាស់បងចឹងយើងកើតមកជាមនុស្សបានជាវាសាមាសាមពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកថាកម្រព្រោះថាយើងមើលទៅនៅក្នុងលោកយើងហ្នឹងមានទាំងអស់សត្វសត្វគោសត្វកបីសត្វជ្រូកសត្វមាន់ទាកែឆ្មាសត្វចំអោចទាំងអាសត្វជីងជក់ពីងទៀងតុកកែអីហ្នឹងសត្វសត្វទាំងអស់ញោមណាឲ្យតែរស់នៅក្នុងលោកយើងហ្នឹងមានជីវិតនៅអាហ្នឹងសត្វសត្វទាំងអស់ព្រោះចឹងសត្វទាំងអស់ហ្នឹងមិនប្រសើរដូចសត្វមនុស្សលោកយើងទេព្រោះណាសត្វមនុស្សលោកយើងប្រសើរអីប្រសើរថងថាយើងកើតមកយើងមានអាហារយើងបរិភោគវិសេសវិសាលជាងសត្វដតីទៅពួកហ្នឹងមានអាហារបរិភោគវិសេសវិសាលហើយមានគេហថារស់នៅវិសេសវិសាលជាងសត្វដតីហ្នឹងមានគេហថារស់នៅដោយវិសេសវិសាលហើយមានស្បាប់មានតន្លប់គ្រប់គ្រងឲ្យមនុស្សម្នាមានការគោរពគ្នាទាំងម៉ែទាំងឪទាំងបងទាំងប្អូនទាំងពុទ្ធសាសនាជាងសត្វដតីទៅពួកចឹងតាមនៃកលែងនឹងហើយដែលប្រសាមាសាមពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកសរសើរថាកើតមកជាមនុស្សជាសត្វមួយដ៏ប្រសើរបំផុតប៉ុណ្ណាសរសើរបំផុតយើងអាចធ្វើអីបានទាំងអស់ជាពិសេសបំផុតដូចយើងចង់ធ្វើបានបានប៉ុណ្ណាកាលណាបើយើងរស់នៅចង់បានសុខបានសុខប៉ុណ្ណាចឹងសេចក្តីសុខដែលចង់បានដល់យើងនឹងឲ្យតែយើងមានភាពល្អត្រឹមត្រូវមិនបៀតបៀនអ្នកដតីមិននិយាយដើមអ្នកដតីមិននិយាយញុះញង់អ្នកដតីមិននិយាយចាក់ដោតអ្នកដតីមិននិយាយពាក្យរយរេរអត់ប្រយោជន៍ប្រទេសប្រដាសពគ្រប់បែបយ៉ាងហ្នឹងយើងសុខហើយប៉ុណ្ណាយើងសុខក្នុងបច្ចុប្បន្នហ្នឹងហើយ
ហើយបើយើងមិនបានសុខនៅក្នុងបច្ចុប្បន្ននឹងទេគឺកើតមកតែអំពើដែលយើងធ្វើខ្លួនឯងប៉ុណ្ណាយើងធ្វើដោយខ្លួនឯងបែបណាយើងនិយាយពាក្យមិនពិតយើងនិយាយពាក្យញុះញង់ចាក់តោតគេយើងជឿដោយអត់មានការពិចារណាចេះតែជឿតាមគ្នាមានសទ្ធាហើយអត់មានបញ្ញាគិតត្រិះរិះពិចារណាឲ្យបានត្រឹមត្រូវរកហេតុរកផលដល់អញ្ចឹងទៅយើងចេះតែជឿអញ្ចឹងអត់មានហេតុអត់មានផលអាហ្នឹងក៏វាទុកដែរហើយដល់មួយទៀតយើងចេះតែមានការញុះញង់ចាក់ដោតពាក្យរយរេអត់ប្រយោជន៍សពគ្រប់បែបយ៉ាងទៅអាហ្នឹងក៏នាំឲ្យកើតទុកដែរប៉ុណ្ណាអញ្ចឹងសេចក្តីសុខសេចក្តីចម្រើនគឺកើតមានតែពីខ្លួនយើងទេយើងចង់បកឲ្យទុកវាទុកយើងចង់បកឲ្យសុខវាសុខប៉ុណ្ណាប៉ុន្តែបើយើងកើតឡើងដោយជំងឺឈឺស្កាត់តាមខ្លួនប្រាណរបស់ផលរបស់យើងមកអានឹងជាជំងឺប្រចាំកាយអានឹងបើតាមធម៌របស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកសម្ដែងថាបើសិនណាយើងទាំងអស់គ្នាមានជំងឺប្រចាំកាយហើយយើងខំប្រឹងរុះរាដើម្បីព្យាបាលមើលថែរក្សាវាក៏ប៉ុន្តែវាមិនជាវាមិនបានធូរស្រាលវានៅតែឈឺនៅតែធ្វើបាបខ្លួនប្រាណរបស់ផលយើងមិនជុំមិនជួអានឹងមកពីកម្មព្រោះណាមកពីកម្មតាមពិជាតិមុនដូចជានៅក្នុងកាពីក្រេ3ប្រសាមាសំពុទ្ធលោកបានសម្ដែងបញ្ជាក់មកអំពីសំណួរចម្លើយថាមនុស្សនៅក្នុងបច្ចុប្បន្នហ្នឹងកើតមកហេតុអីបានជាតែឈឺហើយធ្វើបញ្ជារហូតដល់ស្លាប់ហ្នឹងអានឹងមកពិជាតិមុនហ្នឹងធ្វើអំពើអីណាអញ្ចឹងចម្លើយឆ្លើយនៅក្នុងកាពីក្រេ3ហ្នឹងគេថាមកពីមនុស្សហ្នឹងកើតពីជាតិមុនបានបៀតបៀនសត្វតូចសត្វធំណាដូចជាយើងបានប្រើគោបានវៃគោបានវៃស្កែវៃឆ្មាបានចិញ្ចឹមសត្វអីណាណាហើយរួចពីនោះទៅយើងមិនបានឲ្យអាហារចំណីគ្រប់គ្រាន់យើងចេះតែធ្វើបាបសត្វទាំងអស់ហ្នឹងឲ្យគេទុកលំបាកវេទនាក្រំគ្រាតោកយ៉ាលំបាកអញ្ចឹងទៅបើយើងបានត្រីមកយើងប្រោះទុកយូរថ្ងៃយូរខែអញ្ចឹងទៅរហូតដល់ត្រីនឹងអត់ចំណីអាហារយូរអញ្ចឹងទៅវាទុកលំបាកវេទនាយ៉ាងណាអញ្ចឹងដល់តែយើងកើតមកជាតិនេះក៏វាវេទនាទុកលំបាកឈឺស្កាត់អត់អាហារអញ្ចឹងដូចយើងប្រោះត្រីដូចយើងធ្វើបាបបៀតបៀនសត្វតូចសត្វធំនឹងអញ្ចឹងដែរអញ្ចឹងបានតែយើងកើតមកជាតិនេះមានជំងឺច្រើនហ្នឹងមកពីហេតុផលមកពីកម្មយើងធ្វើបែបហ្នឹងបានតែយើងមានជំងឺឈឺហើយព្យាបាលបញ្ជារហូតដល់ស្លាប់ហ្នឹងប៉ុណ្ណាក៏អាហ្នឹងកាពីក្រេ3ហ្នឹងគេបានបញ្ជាក់មកជាងច្បាស់ឡោះណាបើយើងមានជំងឺដំកាត់អីមើលជាមកពីបាបកម្មហ្នឹងឯងប៉ុណ្ណាដល់មួយទៀតអ្នកខ្លះមានជំងឺឈឺដែរប៉ុន្តែខំប្រឹងព្យាបាលទៅរហូតដល់ជាអាហ្នឹងមកពីជាតិមុនបានន័យថាធ្វើអំពើបាបកម្មហ្នឹងបានន័យថាកម្មហ្នឹងវាបានទុកតាលបានធ្វើទុកតោដល់ខ្លួនយើងហ្នឹងវាយូរជាតិណាស់មកហើយអញ្ចឹងដល់ជាតិហ្នឹងជាតិចុងក្រោយរបស់យើងហ្នឹងបានន័យថាជាតិហ្នឹងកម្មវាអស់ប៉ុណ្ណាដល់កម្មវាអស់ទៅព្យាបាលទៅវាជាទៅក៏បានអាយុហ្នឹងវែងបន្តទៅទៀតទៅណាអាហ្នឹងមកពីជំងឺហ្នឹងវាកម្មត្រូវអស់បន្តទៅយើងព្យាបាលជាប៉ុណ្ណាហើយដល់អ្នកខ្លះឈឺធ្ងន់រហូតព្យាបាលបញ្ជាមកពីកម្មហ្នឹងវានៅក្រាស់ប៉ុណ្ណាហូបក្រាស់ពេកអញ្ចឹងមិនអាចព្យាបាលជាទេអានឹងក្នុងកាពីក្រេ3ហ្នឹងបានបញ្ជាក់មកអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់មេត្តាជ្រាបទៅតាមហ្នឹងអញ្ចឹងយ៉ាងណាមិញយើងកើតមកជាមនុស្សអញ្ចឹងហើយយើងរកបានណាអញ្ចឹងកាលណាបើយើងបានកើតមកជាមនុស្សហើយយើងត្រូវតែពិចារណាធ្វើបុណ្យធ្វើទានចិត្តការដល់ប្រពៃហើយយើងស្រឡាញ់ខ្លួនយើងហើយណាកាលណាបើយើងកើតមកជាមនុស្សយើងមិនដឹងខំមិនដឹងត្រូវមិនបានធ្វើបុណ្យបានធ្វើទានហ្នឹងចាប់ទុកថាយើងស្អប់ខ្លួនយើងហើយយើងស្អប់ជាតិយើងហើយណាយើងបានជាតិមកជាមនុស្សជាហើយ
យើងចង់ឲ្យជាតិយើងខ្លាយទៅក្រៅពីមនុស្សទៀតហើយណាអានឹងបានន័យថាយើងមិនស្រឡាញ់ខ្លួនយើងទេអញ្ចឹងដូចជាមានរឿងមួយខ្ញុំណារឿងមួយដោយសារគេស្រឡាញ់ខ្លួនគេហ្នឹងបានន័យថានៅឋានតោអតឹងហ្នឹងមានមេលាភេរីទេវបុត្របងមេលាភេរីទេវបុត្រហ្នឹងបានន័យថាមានស្រីទេវអក្សរហ្នឹងចំនួន 1,000 នាក់បងណាបងយើងមានស្រីទេវអក្សរចំនួន 1,000 នាក់ហ្នឹងថ្ងៃមួយមេលាភេរីទេវបុត្រហ្នឹងក៏បាននាំស្រីទេវអក្សរហ្នឹងចុះលេងនៅតាមសួនបងណាចុះលេងតាមសួនតាម 1,000 នាក់ហ្នឹងដល់ចុះលេងនៅតាមសួនអញ្ចឹងទៅស្រីទេវអក្សរ500នាក់នាំគ្នាឡើងលើដើមផ្កាឡើងឲ្យផ្កាយល់ណាហើយដល់500នាក់ទៀតនាំគ្នារើសផ្កាណារើសផ្កាដើម្បីយកទៅក្របបងអញ្ចឹងទៅកាលអីពេលនោះក៏មានទេវអក្សរម្នាក់ឡើងទៅជន់បាក់មេឃផ្កានឹងធ្លាក់មកបងធ្លាក់មកទៅបានន័យថាជីវិតត្រីរបស់នាងទេវអក្សរម្នាក់ហ្នឹងធ្លាក់មកទៅក៏រលត់បាក់នៅជីវិតរបស់ខ្លួនហ្នឹងទៅបងណាដល់បាត់រលត់ជីវិតស្ពឹងខ្លួនហ្នឹងទៀតទៅក៏មានអារម្មណ៍មួយឃើញថាមនុស្សលោកបងដល់មានអារម្មណ៍ឃើញថាមនុស្សលោកក៏ចុះមកកើតក្នុងមនុស្សលោកនៅនគរក្រុងសាវត្ថីបងណាកូនអ្នកសាវត្ថីមកកើតនៅទីក្រុងហ្នឹងបងដល់មកកើតចឹងទៅដឹងជាតិយំណានាងហ្នឹងដឹងជាតិដល់នាងហ្នឹងដឹងជាតិចឹងទៅនាងមានវ័យធំប៉ុណ្ណាចេះដឹងក្តីមកនាងចេះតែធ្វើបុណ្យទេបងធ្វើបុណ្យដោយសារអីដោយសារនាងរលឹកឃើញថានៅកើតឋានតោអតឹងជាឋានដ៏ឧត្តមឋានមានអាយុវែងឋានសុបាយរីករាយអញ្ចឹងនាងដឹងក្តីមកនាងអត់ចង់នៅឋានរលោកយ៉ាងនេះនាងធ្វើកិច្ចការងារអីក៏នឹកឃើញតែបុណ្យទៀតដែររហូតដល់នាងមានអាយុ16ឆ្នាំអញ្ចឹងម្ដាយឪពុកហ្នឹងក៏បានផ្សំគុំឲ្យនាងហ្នឹងមានប្តីទៅបងណាដល់នាងមានប្តីអញ្ចឹងទៅមានកូនរហូតដល់4បងណាមានកូនរហូតដល់4ចឹងពេលដែលនាងកើតមកជាមនុស្សនឹងនាងដឹងខ្លួននាងខំធ្វើបុណ្យធ្វើទានថាផ្នែកជាតិណាណាសូមកុំឲ្យកើតមកជាមនុស្សនឹងឲ្យបានទៅកើតជួបជុំនៅគ្រួសារទាំងខ្លួនដូចតើវិញបងអញ្ចឹងនាងខំធ្វើសិលខំធ្វើទានគ្រប់ពេលគឺគ្រប់វេលាទាំងអស់នាងមិនហ៊ានបង្ហាញអីមហេតុទេសាប់តែទេកាលអីនាងបានកូនរហូតដល់4ថ្ងៃមួយនាងក៏មានជំងឺឈឺបងណាហើយជំងឺឈឺហ្នឹងឈឺមិនប្រមាណទេយល់ណាគឺតិចតួចបាទដោយសាររោគហ្នឹងដូចរោគខ្យល់ចាប់យើងហៅថាខ្យល់ចាប់ខ្យល់គួរធម្មតាទេណាបាទដល់ចឹងទៅនាងក៏បានដាច់ខ្យល់ស្លាប់ទៅបងណាបាទដល់ដាច់ខ្យល់ស្លាប់ទៅទៅកើតទៅឋានតាវតឹងវិញដែរបងណាដល់ដល់ឋានតាវតឹងនឹងវិញដែរទៅក៏បានទៅជួបស្វាមីបនាងហៅថាមេលាភេរីទេវបុត្រដល់ទៅជួបទៅអស្វាមីបណ្ដៀងថាអូអំបញ្ញវិញនាងឯងបានទៅណាដូចបាត់មកផ្លេតវិញហ្នឹងបងណាប៉ុន្តែកូនពួនហ្នឹងយកណាបាត់មកផ្លេតបងកូនពួនហ្នឹងពួនទៅតាមតាវតឹងហ្នឹងបានគេថាអាយុហ្នឹងអាយុគេមើលមកអាយុមួយថ្ងៃគេហ្នឹង3កោត6លានឆ្នាំមនុស្សយើងណាបងណា3កោត6លានឆ្នាំមនុស្សយើងបានមកអាយុមួយថ្ងៃគេហ្នឹងហើយដល់ពេលចុះមកកើតកូនបានរហូតដល់4គេថាមកផ្លេតវិញទៅណាអានឹងស្វាមីគេសួរអញ្ចឹងយកណាបងឯងមកកើតក្នុងលោកយើងទៅបានអាយុប្រហែលជា40ជាមែនហ្នឹងហើយថាមកផ្លេតបងអញ្ចឹងពេលហ្នឹងនាងក៏បានឆ្លើយប្រាប់ស្វាមីថានេះមកផ្លេតអីខ្ញុំទៅឋានមនុស្សលោកវិញហ្នឹងឯងខ្ញុំបានកូនរហូតដល់4ហើយបងដល់អញ្ចឹងមានលាភារីទេវបុត្រស្វាមីណាចុះឋានហ្នឹងអីក៏អាយុខុសតិចអីមែនគាត់ថាមកផ្លេតប៉ុណ្ណឹងបានកូន4អញ្ចឹងនាងហ្នឹងក៏បានរៀបរាប់ទៀតថាឋានមនុស្សលោកតែប៉ុណ្្នឹងឯងអាយុវិញផុតតែ 100 ឆ្នាំគេទេហើយ100ឆ្នាំគេនឹងបើសិនតែគិតជា
មួយម៉ោងយើងមិនតាន់តាមម៉ោងយើងផងដល់អញ្ចឹងពេលនោះមាលាធិរាជទេវបុត្រហ្នឹងក៏បាននឹកតក់ស្លុតថាអោថាមនុស្សលោកអើយហេតុអីបានជាអាយុអីក៏តិចតិចម្ល៉េះចុះហេតុអីបានមនុស្សនៅទីហ្នឹងមិនគិតចង់មកកើតទៅឋាននេះអញ្ចឹងពេលនោះនាងក៏បានស្លោយប្រាប់ស្វាមីតទៀតថាមនុស្សលោកនៅក្នុងឋានមនុស្សលោកហ្នឹងអត់ដឹងអីទេអរថ្ងៃហ្នឹងខំនាំគ្នាបង្វេងតាឈ្មោះគ្នាហ្នឹងតដើមពុនស័កគ្នាហ្នឹងហើយអត់មានគិតពុនគិតទៀតអីទេមានរឿងអីតិចតួចទៅចេះតែនាំគ្នាតោះយួរតែមួយឆ្នាំដែរហ្នឹងគេនឹកឃើញថាឋានមនុស្សលោកគេហ្នឹងគឺជាឋានមួយដ៏សុខសន្តិមរមនាថាគេហ្នឹងដ៏សុបាយអញ្ចឹងពេលនោះស្វាមីពលាហ្នឹងភិរិយទេវបុត្រហ្នឹងក៏បានតក់ស្លុតបន្ទន់ថាអោហេតុតែមនុស្សលោកនៅក្នុងឋានមនុស្សលោកមើលឃើញទៅឋានមនុស្សលោកប៉ុណ្ណឹងថាអស្ចារ្យមិនបានមើលឃើញទៅឋានទេវតាឋានព្រំហ្នឹងអញ្ចឹងហើយបានជាមិនដឹងហ្នឹងអញ្ចឹងនោះក៏ភិរិយទេវបុត្រហ្នឹងក៏បានផ្ដាំផ្ញើប្រាប់ពួកស្ត្រីទេវអក្សរបវរកញ្ញាទាំងអស់ហ្នឹងថាអញ្ចឹងសូមនាងទាំងអស់ហ្នឹងបើសិនណាស្រឡាញ់ខ្លួនសូមមេត្តាខំប្រឹងរក្សាខ្លួនណាធ្វើទៀនធ្វើសិលហ្នឹងឲ្យបានជាប់ជួនទៅដើម្បីកុំឲ្យទៅឋានអលោកកាលណាទៅឋានអលោកអាយុខ្លីណាស់ហើយមានដឹងខុសដឹងត្រូវទេធ្វើតែអំពើបាបសពគ្រប់បែបយ៉ាងដដើមគ្នាបុណ្យស័កមកជុំជួទេបើអញ្ចឹងយើងចង់បានសុខយើងត្រូវតែរក្សាសុខទៅណាការដែលបានអត្ថាធិប្បាយមកបណ្ដៃនេះដើម្បីកុំឲ្យយូរពេលវេលានេះជាវិធីមួយសម្រាប់ដាក់នៅសតិនិងសម្បជញ្ញៈញាតយកពុទ្ធបរិស័ទឲ្យបានដឹងច្បាស់អំពីយើងកើតមកជាមនុស្សយើងមានផលសំណាងដ៏ល្អណាស់បងណាហើយផលសំណាងដ៏ល្អហ្នឹងបានន័យថាយើងធ្វើយ៉ាងណាដើម្បីរុះរះខំប្រឹងធ្វើបុណ្យធ្វើទានដើម្បីឆ្លងឲ្យផុតមនុស្សលោកយើងហ្នឹងកុំនៅមនុស្សលោកយើងតទៀតព្រោះថានៅក្នុងឋានមនុស្សលោកយើងហ្នឹងចំពោះចំបល់ខ្លាំងណាស់យំណាចំពោះចំបល់ខុសទៅជាត្រូវត្រូវទៅជាខុសសទៅជាខ្មៅខ្មៅទៅជាសល្អទៅជាអាក្រក់តែតែមានការមិនពុតមិនទៀងមិនត្រង់ទេណាកើតមកតែតែមានសុខលំបាកសពគ្រប់បែបយ៉ាងតាមពីការរស់ស៊ីប្រកបមុខរបរអាជីវកម្មហ្នឹងគឺវេទនាណាមិនស្រួលទេបើអញ្ចឹងកើតមកក្នុងគ្រួសារនេះមួយមួយយើងដឹងហើយយើងមានប្រវត្តិគាត់ណាមិនថាអាត្មាបច្ចៈទេយើងកើតទៅជាគ្រួសារមួយមួយមុនបកើតបានកូនរហូតដល់កូនធំរហូតដល់កូនមានវ័យរៀបចំទុកដាក់ឲ្យបានគូសកលត្រឹមត្រូវនៅតែប្របាជុំទេណាដូចញោមបានសួរណែញោមរំដល់ហើយព្រោះគាត់មានទុកលំបាកយ៉ាងណាឥឡូវគាត់ឈប់កើតហើយមនុស្សជាតិក្រោយគាត់ទៅកើតឋានសួគ៌ឋានលពៀនអីហើយព្រោះណាដោយសារគាត់មើលឃើញឋានលោកមិនស្រួលប៉ុន្តែបើសម្រាប់ញាតញោមពុទ្ធបរិស័ទដែលមានកលាស់តនអាហារលោកក្រាស់ញាតញោមមើលឃើញថាឋានលោកហ្នឹងសុបាយស្រួលណាស់គាត់ចង់ទៅណាទេព្រោះឋានលោកមានរំវងមានស្រាមានស្រីមានអីប៉ុន្តែកន្លែងហ្នឹងវាស្រួលចឹងហើយខ្ញុំណាប៉ុន្តែអាយុខ្លីណាស់ក៏ឲ្យអាយុខ្លីហើយវាពិបាកទៀតណាយើងទៅធ្វើការយើងមានលុយមានកាក់ចាយបើយើងអត់ទៅធ្វើការអត់មានលុយមានកាក់ចាយទេខ្ញុំណាតែបើឋានសួគ៌ឋានតោអតឹងឋានយាមាឋានទាំង6ជាន់ហ្នឹងយើងបាច់ទៅធ្វើស្រែទេប៉ុណ្ណាបាច់ទៅធ្វើស្រែទេហើយបើសិនថានិយាយពីស្រីវិញសបូនណាខ្ញុំស្រីទេអក្សរហ្នឹងល្អច្រើនច្រើនណាណាយកយកមកព្រៀបធៀបនៅក្នុងឋានមនុស្សលោកយើងហ្នឹងគ្មានស្រីណាល្អដូចឋាន6ហ្នឹងទេបងណាឋាន6ហ្នឹងស្អាតលើអីទាំងអស់ហើយកាលណាយើងរស់នៅហ្នឹងសោយសិតតែអាហារទឹកទាំងអស់អត់ពិបាកទេខ្ញុំណាអត់តែខ្ញុំសិក្សារៀនសូត្រមើលទៅខ្ញុំឡើងចង់ដល់ឋានមនុស្សលោកពួកតែខ្ញុំបានសិក្សារៀនសូត្រខ្ញុំចិត្តសោកស្ដាយចេះតែអឡោះអឡាយនៅក្នុងឋានមនុស្សលោកបងតែបើខ្ញុំសិក្សាទៅខ្ញុំភួយតរហើយបងណា
ចឹងដូច្នេះអាត្មាលើករឿងមកបន្តនេះដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់នាំគ្នាណាកសាងអាយុជីវិតរបស់ផងយើងកុំធ្វើបរហាកុំប្រមាថកុំមើលងាយកុំមានហៅថាផនទៅរឿងអ្វីផ្សេងផ្សេងតែអត្រកទៅល្អល្អទៅសសទៅខ្មៅណាសូមញោមមេត្តាកម្មធូកម្មអារក្សាទៀនសិលភាវនាឲ្យជាប់ជួរនៅក្នុងខ្លួនឲ្យពុទ្ធពុទ្ធឲ្យច្បាស់ច្បាស់ឲ្យទៀងត្រង់ទៅទៅយើងស្លងផុតអំពីមនុស្សលោកយើងនេះបានទៅឋានសួគ៌រហូតដល់ឋានប្រតិពីប៉ុណ្ណាចឹងសូមញោមទាំងអស់មេត្តាជ្រាបហើយម្យ៉ាងទៀតបុណ្យតក្កណាលោកប្រទានដែលយើងធ្វើនៅក្នុងពេលនេះញាតិញោមធ្វើប្រកបដោយអង្គទាំង3នឹងត្រូវហើយញោមណាទី1ញោមមានចិត្តតម្កល់ចំពោះព្រះសង្ឃណាទី2បានអីថាញោមអត់ទឹះណាអត់ទឹះតាមញោមអាចារ្យឧបសេនដែលកត់នាំអត់ទឹះនឹងញោមធ្វើនឹងត្រូវហើយដល់ទី3អនុមោទនាណាដូចញោមត្រេកអរអនុមោទនាគ្រប់ចំពោះសកម្មភាពដែលញោមបានធ្វើប៉ុណ្្នឹងតាំងពីថ្វាយគុំព្រះតាំងពីសុំសិលតាំងពីស្ដាប់ធម៌តាំងពីប្រគេនចង្ហាន់អីហ្នឹងអាហ្នឹងបានលើកថាអង្គទាំង3ហ្នឹងពេញហើយញោមណាអត់ទឹះក៏បានតម្កល់ចិត្តឲ្យស្អាតចំពោះព្រះសង្ឃក៏បានត្រេកអរចំពោះបុណ្យទាំងអស់ដែលញោមបានធ្វើតាំងពីម្បាហ្នឹងក៏ញោមបានធ្វើជាពុទ្ធប្រកបថាបុណ្យបានទៅដល់អ្នកស្លាប់ទៅហើយញោមណាចឹងឲ្យតែញោមមានអង្គ3ហ្នឹងពុទ្ធប្រកបថាបានទៅដល់ហើយអ្នកស្លាប់ទៅក៏ចឹងដូច្នេះធម៌ទេសនាក៏សំពូដល់ពេលវេលាដើម្បីចប់សូមអនុមោទនាអូ